អ្នករកស៊ីចែកចេញជា3ប្រភេទប្រភេទទី1ខ្ញុំឲ្យឈ្មោះថាអ្នករកស៊ីគិតតែធ្វើប្រភេទទី2ខ្ញុំឲ្យឈ្មោះថាអ្នករកស៊ីគិតតែគិតនិងប្រភេទទី3ខ្ញុំឲ្យឈ្មោះថាអ្នករកស៊ីគិតមុនគូឥឡូវខ្ញុំនិយាយពីអ្នករកស៊ីដែលគិតតែធ្វើជាមុនសិនអ្នករកស៊ីប្រភេទទី1នេះពួកគេមិនសូវខ្វាយខ្វល់ពួកគេមិនសូវគិតគូរអីច្រើនទេពួកគេធ្វើអ្វីដែលពួកគេតែងតែធ្វើជាប្រចាំថ្ងៃនៅក្នុងការរកស៊ីរបស់ពួកគេព្រឹកឡើងបើកតូបថ្ងៃអង្គុយលក់ល្ងាចបិទតូបព្រឹកតែងខ្លួនថ្ងៃ live video ល្ងាច delivery លក់បានប៉ុណ្ណាយកប៉ុណ្ណឹងលក់ដាច់មិនដាច់វាអាស្រ័យលើភាពហែងស្រយអាស្រ័យលើយីអូនការធ្វើតែរឿងដដែលៗបែបនេះឯងតើបធ្វើឲ្យអ្នកលក់ប្រភេទទី1នេះមិនរីកចម្រើនទៅណាឬកាន់តែយ៉ាប់ជាងមុនលក់កាន់តែយូរកាន់តែយ៉ាប់ចំណែកអ្នករស់ស៊ីប្រភេទទី2វិញអ្នករស់ស៊ីគិតតែគិតអ្នករស់ស៊ីប្រភេទនេះមួយយប់មួយយប់ដេកមិនសូវលក់ទេព្រោះប្រដាប់គិតរបស់ពួកគេមិនព្រមដេកវាទន្ទឹងតែថាតើធ្វើម៉េចទៅលក់ឲ្យដាច់ធ្វើម៉េចទៅលក់ឲ្យចាញ់ធ្វើម៉េចទៅលក់ឲ្យចំណេញមិនថាពេលដេកពេលដើរចុងសប្តាហ៍សៅរ៍អាទិត្យបន់ទៀនក៏ខួរក្បាលរបស់ពួកគេវាមិនសម្រាកដែរវាគិតពីការរស់ស៊ីជាប់ជានិច្ចការគិតតពីតពីគិតគ្មានទិសរំបានគ្មានពេលវេលាច្បាស់លាស់បែបនេះហើយដែលនាំឲ្យពួកគេចេះតែធ្វើតាមតែគេតាមឯងតាមតែចិត្តនឹកឃើញគេថាជួគ្រប់ live video លក់ដាច់ក៏ទៅជួតាមគេគេថាទិញផេកមាន live ច្រើនលក់ដាច់ក៏ទៅទិញតាមគេគេថាទិញ menu คล้ายๆទិញ live คล้ายๆលក់ដាច់ក៏ទៅទិញតាមគេគេថាទិញផេកដែលមាន tick ដើម្បី boost video ពេល live បានលក់ដាច់ក៏ទៅទិញតាមគេគេថាធ្វើអីលក់ដាច់ក៏ទៅទិញតាមគេហើយចុងក្រោយអស់តែលុយខាតទាំងពេលហើយអ្នកខ្លះទៀតខូចទាំងផេកទៅទៀតគ្មានបានផលអ្វីទាំងអស់ហើយវ៉ាន់នៅពេញស្តុកនោះដែរអ្នករស់ស៊ីប្រភេទទី3ដែលខ្ញុំឲ្យឈ្មោះថាអ្នករស់ស៊ីគិតមុនគូដោយដែលខ្ញុំបាននិយាយនៅក្នុងវីដេអូទី1ការរស់ស៊ីការលក់ដូរគឺដូចជាការលេងអុកអញ្ចឹងអ្នកចាញ់គិតតែពីសម្រុកទៅមុខរីឯអ្នកឈ្នះវិញមុននឹងដើរមួយក្រឡាមួយក្រឡាដើរមួយជំហានមួយជំហានគិតឡើងចង់ជ្រុះសក់ហើយទើបសម្រេចចិត្តហេតុដូចនេះហើយទើបពួកគេទើបការសម្រេចចិត្តរបស់ពួកគេមិនសូវខុសយើងមិនចង់ខ្លាចជាអ្នករ៉ូស៊ីប្រភេទទី1ដែលធ្វើតែរឿងដដែលដដែលរ៉ូស៊ី4 10ឆ្នាំទៅមុខមិនរួចថយក្រោយមិនរួចនោះទេយើងមិនចង់ខ្លាចជាអ្នករ៉ូស៊ីម្នាក់ដែលរ៉ូស៊ី4 10ឆ្នាំហើយគេរ៉ូស៊ីដំណើរយើងឬអ្នកខ្លះរ៉ូស៊ីក្រោយយើងផងគេមានបានអស់ហើយចំណែកយើងវិញក្រមិនក្រមានមិនមាននិយាយឲ្យចំគឺយ៉ាប់ហើយយើងក៏មិនចង់ខ្លាចជាអ្នករ៉ូស៊ីប្រភេទទី2ដែលដេកក៏គិតដើរក៏គិតឈរក៏គិតអង្គុយក៏គិតជុះក៏គិតនោមក៏គិតគិតតែពីរឿងរ៉ូស៊ីនោះដែរយើងមិនចង់ខ្លាចជាអ្នករ៉ូស៊ីម្នាក់ដែលសកម្មជាងគេមកមាញឹកជាងគេរវល់ជាងគេតែក្រជាងគេនោះទេយើងត្រូវគិតឲ្យបានល្អិតល្អន់ជាមុនមុននឹងគូមុននឹងធ្វើយើងត្រូវដឹងឲ្យបានច្បាស់ថាតើយើងត្រូវដើរផ្លូវណាតើអ្វីខ្លះដែលយើងត្រូវធ្វើហើយត្រូវធ្វើវានៅពេលណាទើបលក់ដាច់ទើបរកស៊ីបានយូរអង្វែងទើបជោគជ័យហើយដើម្បីធ្វើបែបនេះបានអ្វីដែលយើងត្រូវការនោះគឺផែនការលក់ផែនការលក់គឺជាផែនទីតម្រង់ផ្លូវដែលជួយឲ្យយើងគិតម្ដងចប់គិតម្ដងគិតឲ្យច្បាស់បន្ទាប់មកដើរតាមអ្វីដែលយើងបានគិតទុកមុនជាការស្រេចនេះហើយដែលខ្ញុំហៅថាអ្នករស់ស៊ីគិតមុនគូគឺជាអ្នករស់ស៊ីដែលមានផែនការច្បាស់លាស់មិនមែនធ្វើដោយមិនបានគិតដោយអ្នករស់ស៊ីប្រភេទទី1ហើយក៏មិនមែនធ្វើតាមតែចិត្តនឹកឃើញដោយអ្នករស់ស៊ីប្រភេទទី2នោះដែរសម្រាប់គ្នាយើងមួយចំនួននៅពេលដែលឮពាក្យថាផែនការលក់អ្នកប្រហែលជាគិតថាវាស្មុគស្មាញវាសាមញ្ញតែនៅក្នុងវីដេអូនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាឲ្យចេះរៀបចំផែនការលក់ដោយប្រើតែក្រដាស់មួយសន្លឹកនិងប៊ិចមួយដើមប៉ុណ្ណោះខ្ញុំបានផុសក្រដាស់ផែនការលក់នេះនៅក្នុងក្រុមនេះរួចរាល់ហើយសូមព្រិនវាចេញមកសូមចម្លងវាចេញមកដើម្បីសិក្សាវាជាមួយនឹងខ្ញុំផែនការលក់នេះចែកចេញជា3ផ្នែកងាយងាយផ្នែកទី1ឬយើងហៅថាដំណាក់កាលទី1គឺដំណាក់កាលធ្វើឲ្យអ្នកដទៃខ្លាចជាភ្ញៀវតើធ្វើដូចម្តេច
ើបឲ្យអ្នកដទៃខ្លាចជាភ្ញៀវដំណាក់កាលទី2ធ្វើឲ្យភ្ញៀវខ្លាចជាអ្នកទិញតើយើងត្រូវធ្វើដំណេចទៅធ្វើឲ្យភ្ញៀវខ្លាចជាអតិថិជនរបស់យើងខ្លាចជាមនុស្សដែលទិញផលិតផលរបស់យើងនៅដំណាក់កាលចុងក្រោយដំណាក់កាលទី3ពីអ្នកទិញទៅជាមួយតើយើងត្រូវធ្វើដំណេចទៅធ្វើឲ្យអ្នកទិញមកទិញពីយើងម្ដងហើយម្ដងទៀតរហូតខ្លាចជាមួយរបស់យើងហើយជាពិសេសនោះប្រើមួយម្នាក់នេះឲ្យជួយផ្សព្វផ្សាយផលិតផលបន្តឲ្យយើងឲ្យគាត់ណែនាំទៅមិត្តភ័ក្តិសាច់ញាតិបងប្អូនរបស់យើងបន្តទៀតបន្ទាប់ពីរៀបចំផែនការលក់នេះចប់យើងនឹងបានដឹងច្បាស់ថាហេតុអ្វីយើងរកស៊ីយូរយារណាស់មកហើយគ្មានម៉ូយនឹងគេហេតុអ្វីយើងរកស៊ីយូរណាស់មកហើយយកស៊ីកាន់តែយូរកាន់តែយ៉ាប់បាត់ទាំងម៉ូយថ្មីបាត់ទាំងម៉ូយចាស់នៅពេលនេះយើងចាប់ផ្ដើមពីដំណាក់កាលទី1ធ្វើឲ្យអ្នកដទៃទៅជាភ្ញៀវ